ប្រិមមជ្ឈទីមេត្រីក្រោយទទួលបានការចាក់វ៉ាក់សាំងរុញស្រាប់តែអ្នកមរៈស្រីមុននិងអង្គសុគន្ធកញ្ញានិយាយបែបនេះជាការពិតណាស់ដែលក្រ ாய் ស្ថាប័ននិងអង្គភាពជំនាញនៃក្រសួងពាក់ព័ន្ធជាពិសេសគឺក្រសួងសុខាភិបាលបានអនុញ្ញាតឲ្យសិល្បករនិងសិល្បករនីដែលបានចុះឈ្មោះយល់ព្រមស្ម័គ្រចិត្តចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 អង្គទៅទទួលយកកាយច័កវ៉ាក់សាំងបង្ការគូវីដ -19 រួចមកយ៉ាងនេះមិញគេក៏បានឃើញលោកកាមេរ៉ាស្រីមុននិងអ្នកនាងអុកសុគន្ធកញ្ញាដែលពុកម៉ែបងប្អូនស្គាល់ថាជាកម្ពូលតារាចម្រៀងដ៏ល្បីល្បាញប្រចាំភឿតកម្មហុងមាសក៏បានទៅទទួលកាយច័កវ៉ាក់សាំងព្រមទាំងបង្ហាញនៅចំណាប់អារម្មណ៍ផ្ទាល់ខ្លួនតាមរយៈកំណែនៃ Facebook ផ្ទាល់ខ្លួនយ៉ាងដូចនេះដែរ ទី1អ្នកនាងអុកសុគន្ធកញ្ញាដោយនាងបាននិយាយថាថ្ងៃនេះនាងខ្ញុំនិងស្វាមីរួចរាល់ចម្ពោះកាយចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 គឺប្រភេទវ៉ាក់សាំង Sinovac លើកទី1នៅទីស្តីការក្រសួងពលរដ្ឋអរគុណលោកគ្រូពេទ្យអ្នកគ្រូពេទ្យស្អាតស្អាតនិងក្រុមការងារក្រសួងទាំងអស់គ្នាចម្ពោះការយកចិត្តទុកដាក់និងការស្រឡាញ់ ទូហត់យ៉ាងណាក៏នៅតែរស់រាយរាក់ទាក់គូអីគោរពចំណែកទី2នោះលោកខេមរៈស្រីមុនដោយលោកបាននិយាយថាខ្ញុំបានចាក់វ៉ាក់សាំងការពារ COVID-19 លើកទី1រួចរាល់ហើយបានសូមបញ្ជាក់ផងដែរថាក្រៅពីលោកខេមរៈស្រីមុនអុកសុគន្ធកញ្ញាក៏មានសិល្បករសិល្បការិនីយើងមិនថាក្មេងមិនថាចាស់ដែលទទួលបានការចាក់វ៉ាក់សាំង COVID-19 គឺពួកគាត់បានចាក់រុយរលជាច្រើន room រុយមកហើយចាអ្នកអ្នកអុកសុគន្ធកញ្ញានៅលោកខេមរៈស្រីមុនបានទៅចាក់វ៉ាក់សាំងការពារជំងឺ Covid-19 រុយរលហើយដែលបុគ្គលពីររូបនេះព្រៃមិត្តពិតជាបារម្ភខ្លាំងមែនតើអំឡុងពេលដែលផ្ទុះ Covid ខ្លាំងនៅផលិតកម្មហុងមៀ ដោយសារតែមានតារាជម្រៀងសំខាន់សំខាន់របស់ហងមេជាចាររងបានឆ្លង Covid-19 ព្រៃមិត្តក៏សង្ស័យថាពួកគាត់ទាំងពីររូបក៏បានឆ្លងដែរប៉ុន្តែគឺសំនាងល្អមែនតេនអ្នកនាងអុកសុគន្ធកញ្ញាក្នុងក្រុមគ្រូសាក៏ដូចជាលោកខឹមរស្មីមុនក្នុងក្រុមគ្រូសាមិនមែនការឆ្លង Covid-19 នោះទេហើយពេលនេះពួកគាត់ទាំងពីរអ្នកក៏បានចាក់វ៉ាក់សាំងការពារ Covid-19 រួចរាល់ទៀតហើយដែរ ទោះបីជាយ៉ាងណាក៏ដោយខាងក្រសួងសុខាភិបាលក៏បានប្រកាសដល់មហាជនទាំងអនខេយឲ្យដេះថាទោះបីជាចាក់វ៉ាក់សាំងកូវីដ -19 រួចរាល់ក៏ពិតមែនប៉ុន្តែកុំជិះសេះលេងដៃត្រូវមានវិធានការការពីខ្លួន3កុំ3ការពីជានិចមិនមែនជិះសេះលេងដៃអាងចាក់វ៉ាក់សាំងហើយមិនខ្វាយខ្វល់ក្នុងការការពីឡើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណ សូមគោរពលា